សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំ King Workshop មាននៅនាកាម៉ាក Omega Snoopy កម្រពខួប50ឆ្នាំជាមួយនឹង Apollo ដែលរបស់ពិតមានតម្លៃ 20,000 ទៅ 30,000 ដុល្លារជាងហើយសម្រាប់គុណភាព copy របស់ខ្ញុំយកមកនេះជា copy គុណភាពដូចបំផុតឯងនៅខាងក្រោយគឺវាអាចវល់បានហើយម៉ាស៊ីនរបស់វាគឺប្រើប្រាស់នៅម៉ាស៊ីនមូឡាដូចអាស៊ីនអញ្ចឹងគឺអត់មានប៉ោលទេអញ្ចឹងគ្រប់យ៉ាងនៅលើម៉ាស៊ីនវាដំណើរការហ្នឹងគឺពឹងពាក់ឲ្យបងប្អូនមូឡាបញ្ចូលវាដើម្បីឲ្យវាមានថាមពលដំណើរការម៉ោងដំណើរការមុខងារផ្សេងៗជូនបងប្អូនហើយរបៀបមូឡាគឺបងប្អូនមូលដើរឡើងលើយកហ្មងក្បាលរួយនេះគឺក្បាលរួយអត់ចាក់សោទេអញ្ចឹងមូលឡើងទៅវាលឺសេរេងស៊ឺស៊ឺស៊ឺហ្នឹងអាហ្នឹងគឺមូលបញ្ចូលថាមពលឲ្យបងប្អូនមូលចន្លោះពី30 40ជុំទៅគឺម៉ាស៊ីនហ្នឹងវាមានថាមពលពេញបាន 70-80% ដែរវាអាចប្រើបានខ្ទង់40ម៉ោងជាងបើសិនជាមូលឲ្យតឹងយកហ្មងទុកបាន48ម៉ោងពេញតែម៉ាស៊ីនហ្នឹងបងប្អូនកុំមូលឲ្យតឹងឲ្យមូលឲ្យតឹងវាអាចនឹងមានបញ្ហាព្រោះប្រអប់ឡានវាណែនពេកហើយតនិចវិនិតីនីការហ្នឹងគឺមើលនៅផ្នែកឆ្វេងផ្នែកមានរូបឆ្កែ Snoopy មួយហ្នឹងអាហ្នឹងគឺតនិចវិនិតីហើយនៅខាងក្រោយផែនដីនេះគឺដំណើរការបានដោយអាស៊ីនអញ្ចឹងអាឡៃហ្នឹងគឺវិនិតីដែរពេលដែលនីការយើងដើរផែនដីហ្នឹងវាវល់ដែរហើយបើអាតនិចវែងដែលបងប្អូនស្គាល់ជាវិនិតីរាល់ដងហ្នឹងឥឡូវហ្នឹងវាជាកូណូតចុចបើកទៅវាដើរបើកកូណូបើកកូណូហ្នឹងគឺបើកកំណត់នាទីកំណត់វិនិតីអាហ្នឹងវាកំណត់វិនិតីជូនបងប្អូនហើយពេលកំណត់វិនិតីហ្នឹងអប៉ូឡូនៅផ្នែកខាងក្រោយហ្នឹងវាហោះចេញពីក្រោយព្រះច័ន្ទហ្នឹងមកវាដូចអាស៊ីនអញ្ចឹងម៉ាស៊ីននេះម៉ាស៊ីនអាល្អបំផុតតែមានមុខងារដើរចឹងបានណាម៉ាស៊ីននេះបងប្អូនឃើញ copy ខាងគេផ្សេងៗគឺអត់មានដូចខ្ញុំចឹងទេហើយអាមុខងារ Kono ហ្នឹងបងប្អូនប្រើតែវាមានប្រយោជន៍ដូចបងប្អូនចង់កំណត់នាទីធ្វើអីមួយឬក៏លេងកីឡាចង់ដល់ម៉ោងប៉ុន្មានសម្រាប់អញ្ចឹងយើងអាចបើកកណ្ដឹងបានបងប្អូនបើកទៅគឺដឹងថាយើងកំណត់ម៉ោងបានប៉ុន្មាននាទីយកហ្មងដូចអាថាមើលនៅក្នុងទូរស័ព្ទដៃយើងចឹងចុច start ទៅវាដើរមកអញ្ចឹងដល់ពេលយើងចង់ stop យើង stop ទៅយើងដឹងថាយើងបានធ្វើកិច្ចការនឹងបានប៉ុន្មាននាទីហើយអាកូណូនេះគឺវាបានដូចអាសិនអញ្ចឹងបងប្អូនចាំមើលពេលដែលអាកូណូនឹងផុតវិនាទីទី60វានឹងកត់ត្រាឡើងមួយនាទីនៅផ្នែកខាងស្ដាំនេះវាឡើងមួយនាទីមានថាយើងបានបើកចោលអស់មួយនាទីហើយវាដំណើរការបានណាទូរស័ព្ទយើងនេះយើងបានបើកចោល28វិនៃវាគឺដូចគ្នាអញ្ចឹងអាកូណូនឹងគឺដូចអាម៉ោងយើង start stop អញ្ចឹងហើយពេលបងប្អូនចង់ឈប់ប្រើបងប្អូនកុំចុចឲ្យវាត្រឡប់ទៅដើមវិញភ្លាមណាទៅចុចខាងលើនឹងដដែលចុចឲ្យវា stop សិនហើយចាំចុចឲ្យខាងក្រោមព្រោះចុច stop ហ្នឹងដើម្បីឲ្យ Apollo យើងឈប់សិនដែរហើយបានយើងចុចឲ្យខាងក្រោមទៅពេលវាកធាក់ទៅលេខ0វិញវាអត់ខូច Apollo ព្រោះ Apollo ហ្នឹងវាដើរមួយកូណូអញ្ចឹងបងប្អូនអត់ចុចឲ្យវា stop សិនទេទាញវាឲ្យទៅទាំងកំពុងដើរអញ្ចឹងវាអាចនឹងមានបញ្ហាអញ្ចឹងបងប្អូនត្រូវយល់កន្លែងហ្នឹងហើយប្រយ័ត្នកន្លែងហ្នឹងមែនតើហើយមុខងារហ្នឹងបងប្អូនកុំបើកវាចោលរហូតបើកវាចោលរហូតវាអាចនឹងមានផលប៉ះពាល់ដល់ប្រព័ន្ធឡានធ្វើឲ្យនីការហ្នឹងវាដើរលឿនយឺតព្រោះវាអត់មានថាមពលអស់រួចព្រោះអាកូណូហ្នឹងស៊ីថាមពលមែនតើហើយនីការយើងអត់មានប៉ោលបញ្ចូលអូតូម៉ាទិកទៀតដូចខ្ញុំនិយាយខាងមុខអញ្ចឹងជានីការមូលឡានអញ្ចឹងបងប្អូនបើកវាចោលរហូតវាស៊ីថាមពលអស់ប្រើអត់បានមិនទេងាប់បាត់អញ្ចឹងទេប្រើអត់បានមិនទេដើរយឺតដោយសារថាមពលវាទាញស៊ីអស់ដោយសារយើងបើកអាប៉ូឡូហ្នឹងឲ្យវាវល់ចោលអត់ប្រយោជន៍អញ្ចឹងដើម្បីកាត់បន្ថយការមូលឡានរបស់បងប្អូនដើម្បីមូលឡាន40ជុំទៅប្រើបាន40ម៉ោងជាងធំទៅកុំបើកកូណូចោលតើបើកកូណូចោលអត់បានដល់40ម៉ោងទេ
បើបើកមើលអាប៉ូឡូមួយផ្លែតមួយស្ទុះមួយផ្លែតមួយស្ទុះគឺអត់អីទេគឺវាអត់សូវស៊ីជាងអាដូចបើកចោល24ម៉ោងទេអញ្ចឹងបងប្អូនត្រូវចាំបន្ទាប់ពីប្រើប្រាស់ហើយត្រូវចុច stop បិទវា stop ហើយបានចុចត្រឡប់ទៅក្រោយវិញជៀសវាងការមានបញ្ហាដល់ Corona Apollo ហើយសម្រាប់មុខងារភ្នែកនៅខាងក្រោមនៅលើម៉ោង6ហ្នឹងអាហ្នឹងវាដើរជាមួយនឹងម៉ោងបើសិនជាអាស៊ីនអាកន្លែងហ្នឹងមិនមែនដើរជាមួយម៉ោងអញ្ចឹងទេអាស៊ីនគេអាចកត់ត្រាបាន2 10ម៉ោងតែរបស់យើងហ្នឹងកត់ត្រាបានតែ30នាទីនៅភ្នែកខាងស្ដាំដែលខ្ញុំបាននិយាយខាងមុខទេហើយសម្រាប់ម៉ាស៊ីនរបស់វាដែលខ្ញុំយកមកនេះជា copy ម៉ាស៊ីនដែលកាប់ high quality បំផុតវាមានមុខងារដើរបានដូចអាស៊ីនអញ្ចឹងតើតាអាស៊ីនតម្លៃ20,000ជាង30,000បានគេបានដើរអញ្ចឹងតែ copy របស់ខ្ញុំនេះបានដើរដូចគេអញ្ចឹងបងប្អូនចង់ដឹងច្បាស់ពីអាស៊ីនអាចចូលមើលនៅ YouTube បានថាវាតនាការបែបម៉េចហើយរបស់ខ្ញុំនេះមើលមកវាដូចអត់បងប្អូនអាចផ្ទៀងខ្លួនឯងបានអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនស្រឡាញ់នៅម៉ូដែលនេះអាចធ្វើការតំណងតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងក្រោយនេះឬក៏ឆាតចូលពេកផ្ទាល់យូរហ្មងក៏បានដែរអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់I believe I can touch the sky